ណាជាបឋមខ្ញុំកណាសូមក្រាបមកកាត់ថ្លៃគុំជាពលលោកគ្រូចៅមហាជំនឿនជាព្រះប្រធានសមាគមព្រះពុទ្ធសាសនាជួយគ្រប់ផ្នែកជាទីគ្រប់សក្ការៈហើយសូមមកកាត់ថ្លៃគុំជាពលព្រះមហាគឺតំណាងក្នុងនៅវេស្ត្បែកកាណាដាប្រទេសកាណាដាជាទីគ្រប់សក្ការៈហើយសូមក្រាបបាសកាជួបសពព្រះអង្គហើយសូមចម្រើនពរញោមញាតិពុទ្ធបរិស័ទហើយជាពិសេសម្ចាស់ប្រធានជ្រះថ្លាពរម្ចាស់អំណោយប៉ុណ្ណាដែលមានបាសកតាំងសៀងនៅបាសកាខុយគីអ្នកស្រីណារិនអ្នកស្រីកិច្ចណាំហ៊ីមអ្នកស្រីណារីនិងញោមបាសកាជាស្រីយុទ្ធោបាសកាសំជីនិងធុនតិចឆាយបាសកណាអឹមខុសលនិងក្រុមវេនរបស់ញោមហើយនិងពុទ្ធបរិស័ទណាញាតិញោមនៅប្រទេសកាណាដាទាំងអស់ដែលមានទឹកចិត្តសប្បុរសជួយដល់ជាពលរដ្ឋខ្មែរផ្ញើបច្ច័យតាមវិជ្ជាស្មារតីដែលជាតំណាងសមាគមពុទ្ធសាសនាជួយសង្គ្រោះខ្មែរណាហើយបានយកនៅបច្ច័យរបស់ញោមទិញជាអង្ករទិញជាមីណាទឹកត្រីទឹកស៊ីអ៊ីវព្រមទាំងសម្ភារៈផ្សេងផ្សេងហើយនឹងមានបច្ច័យជូនដល់ណាប្រជាពលរដ្ឋដែលខ្វះខាតនេះគឺជាណាប្រជាពលរដ្ឋនៅក្នុងភូមិថ្មីទី7ហើយញោមភូមិថ្មីនេះទី7ហើយដែលគាត់នៅខ្វះខាតនៅក្នុងភូមិពោអខុំពោស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងថ្ងៃនេះថ្ងៃទី30ខែ4ឆ្នាំ2023ឥឡូវនេះញោមឈ្មោះអីញោមមកម៉ៅធីនឹងអំឈូកនឹងហើយខ្ញុំម៉ៅធីនឹងខ្ញុំអំឈូកនឹងណោះក៏តែខ្ញុំនៅនេះនៅប្រហែលនេះអនៅតែ2នាក់តាយាយប៉ុណ្ណោះនៅ2នាក់តាយាយក៏ហើយធ្វើកិច្ចការងារដែរខ្ញុំរងហើយណោះអត់សំខាន់ជាងជើងហើយនឹងបានធ្វើការទីឈ្នួលគេខ្ញុំណាស់ដើម្បីចិញ្ចឹមជីវិតហើយនៅផ្ទះរបស់គាត់ខ្ញុំណាស់ផ្ទះរបស់គាត់បានសាំងសៃទៅខាងលើទេខ្ញុំហើយជាងគឺប្រក់ស្លឹកហើយខាងលើគាត់ឡើងទៅកាលទៅប្រកលោធូនពេកខ្ញុំណាមើលចដៅរបស់គាត់ដាក់ស្័យព្រោះតោះឡើងកាត់ចឹងនៅខាងក្រោមប៉ុណ្ណាឥឡូវនេះស្មានសុំជូនបច្ច័យព្រមទាំងដាក់គ្រឿងបរិភោគដល់ញោមទាំងពីរប៉ុណ្ណាសុំញោមទទួលប៉ុណ្ណានៅហើយនេះដល់សពវិរៈនេះហើយខ្ញុំជឿពោដល់ចាស់ទៀតតិចទៅហើយអូថ្លៃណអរគុណថ្លៃណអរគុណចាស់ទៀតទៀតថ្លៃណអរគុណដល់ចាស់ទៀតប្រសងទាំងអស់ដែលបានជួយកណាបាទអរគុណច្រើនខ្ញុំណាស់គាត់នៅអរចំពោះការដែលបានទទួលទានពររាល់ថ្ងៃមានអីបរិភោគអីគ្រប់គ្រាន់មានខ្ញុំគ្រប់គ្រប់បានមកគ្រប់ខ្លះដល់ខ្ញុំណាស់ដល់បានមកគ្រប់ណាបានថ្ងៃហ្នឹងទៅហូបថ្ងៃហ្នឹងចឹងទៅខ្ញុំណាស់នឹងហើយតែឥឡូវសុំនេះបានកណាបានបាយ៉ាក់ដែរខ្ញុំណាស់អាចថាបានមួយខែដែរទៅតែ2នាក់ខ្ញុំមិនអីទេខ្ញុំណាស់ចឹងក៏សូមអរគុណច្រើនញាតិញោមពុទ្ធបរិស័ទណាសូមជួយបន់ជួយកសលញោមហើយញាតិញោមដែលមានទិសចាស់ខ្លាចង់ជួយជាប្រដ្ឋខ្មែរតាមរយៈសមាគមពុទ្ធសាសនាជួយសង្គ្រោះខ្មែរញាតិញោមអាចណាតំណាក់តំណងតាមរយៈលោកគ្រូព្រះមហាយនឿនគង់នៅថារដ្ឋអាមេរិកវត្តតតាណាហើយនិងព្រះមហាទូតតំណាងនៅវត្តខ្មែរកាណាដាប្រទេសកាណាដាណាសូមអរគុណសូមអរគុណសូមគេបន់ជួយបន់បាទសូមបាទចំណានគ្រប់ប្រការអរគុណ